នៅពេលដែលដំណឹងនៃការចាកចេញដំណើររបស់ព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានលេចឮដល់អ្នកស្រុកម៉ាឌីណាពួកគេមានចិត្តរំភើបនិងទន្ទឹងរង់ចាំជួបមុខព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំយ៉ាងខ្លាំងជារៀងរាល់ព្រឹកមនុស្សម្នាបាននាំគ្នាចេញទៅរងចាំស្វាគមន៍ព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនៅឯជួយក្រុងតំបន់អាល់ហារ៉ោះរហូតដល់ថ្ងៃត្រង់នឹងឡើងកម្ដៅខ្លាំងទើបពួកគេត្រឡប់មកផ្ទះវិញដោយក្តីអន្ទះសារប៉ុន្តែនៅថ្ងៃច័ន្ទទី8ខែរ៉ប៊ីអ៊ុលអាវ៉ាល់នៅពេលដែលមនុស្សគ្រប់គ្នាទើបតែដើរចូលក្នុងផ្ទះស្រាប់តែមានបុរសជនជាតិយូដាម្នាក់បានឡើងទៅលើប៉មបន្ទាយខ្ពស់មួយភ្លាមនោះគាត់ក៏បានក្រឡេកឃើញស្រមោលមនុស្សស្លៀកពាក់សម្លៀកបំពាក់ពណ៌សកំពុងធ្វើដំណើរចាំងពន្លឺថ្ងៃឆ្ពោះមកកាន់ទីក្រុងបុរសជនជាតិយូដានោះមិនអាចទប់ចិត្តបានក៏ស្រែកឡើងដោយសំឡេងខ្លាំងៗថាអោប្រជាជនអារ៉ាប់អើយនេះហើយគឺជាសំណាងនិងជោគជ័យដែលអ្នករាល់គ្នាកំពុងតែទន្ទឹងរង់ចាំនោះភ្លាមនោះទីក្រុងម៉ាឌីណាទាំងមូលបានក៏ក្រើកឡើងប្រជាជនមូស្លីមបានប្រញាប់ប្រញាល់ទាញអាវុធដើម្បីចេញទៅការពារនិងស្វាគមន៍ព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំសំឡេងអបអរសាទរនិងការសូត្រទឹកបៀតបានលាន់ឮយ៉ាងករពងពេញតំបន់កុលសម្ព័ន្ធបានីអាំរូកុនអាហ្វនៅគូបាមនុស្សម្នាបានចោមរួមហែហោមព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដោយភាពស្ងប់ស្ងាត់និងសន្តិភាពហើយវគ្គខណ្ឌនៃគម្ពីរកូរ៉ានក៏បានបញ្ចុះមកអល់ឡោះស៊ុបហានហ៊ូវ៉ាតាអាឡានិងម៉ាឡេកាត់ជីព្រីលនិងបណ្ដាអ្នកមានជំនឿគឺជាអ្នកជួយជុំជ្រែងអ្នកនៅពេលដែលព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានបុកទៅចុះសម្រាកនៅតំបន់គូបាហេតុការណ៍ដ៏គួរឲ្យចាប់អារម្មណ៍មួយបានកើតឡើងដោយសារតែអ្នកស្រុកម៉ាឌីណាខ្លះមិនធ្លាប់បានឃើញមុខព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំពីមុនមកពេលដែលគាត់មកដល់ពួកគេបានបែរជាទៅស្វាគមន៍អាប៊ូបាកាតទៅវិញព្រោះតែឃើញអាប៊ូបាកាតមានសក់ស្កូវនិងដើរស្វាគមន៍មនុស្សម្នារហូតទាល់តែថ្ងៃចាំងខ្លាំងបានអាប៊ូបាកាតប្រញាប់ប្រញាល់យកសម្លៀកបំពាក់មកបាំងម្លប់ជូនព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំទើបប្រជាជនរាល់គ្នាស្គាល់ច្បាស់ថានរណាជាព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបន្ទាប់ពីការស្វាគមន៍ដ៏រំភើបនេះព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានចូលទៅសម្រាកក្នុងផ្ទះរបស់គុលស៊ូមកូនហាត់មីនៅទីនោះហើយដែលភាពស្មោះត្រង់និងការលះបង់ដ៏អស្ចារ្យមួយទៀតត្រូវបានលេចឡើងស្រាប់តែអាលីកូនអាប៊ីតលីបបានធ្វើដំណើរមកដល់ទីនោះដែរអាលីមិនបានធ្វើដំណើរចេញពីទីក្រុងម៉ាកាសជាមួយព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំពេលនោះទេនៅយប់ដែលព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំត្រូវលួចចាកចេញពីទីក្រុងម៉ាកាសទាំងកណ្ដាលយប់ព្យាការីមិនបានយកទ្រព្យសម្បត្តិរបស់អ្នកដទៃរត់ទៅជាមួយទេឬរឹបអូសយកឡើយទោះបីជាពួកកូរ៉េសប្រមាញ់សម្រាប់ព្យាការីក៏ដោយព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រគល់ភារកិច្ចនិងបញ្ជីទ្រព្យសម្បត្តិទាំងអស់ទៅឲ្យអាលីដោយបង្គាប់ឲ្យអាលីនៅរងចាំនៅក្រុងម៉ាកាសចំនួន3ថ្ងៃដើម្បីដើរប្រគល់រាល់ទ្រព្យសម្បត្តិផ្ញើទាំងនោះជូនម្ចាស់ដើមវិញគ្រប់ចំនួនមុននឹងធ្វើដំណើរតាមក្រោយបន្ទាប់ពីអាលីប្រគល់ជូនគេអស់គ្រប់ចំនួនហើយដើម្បីកុំឲ្យពួកសត្រូវដឹងខ្លួនអាលីមិនបានធ្វើដំណើរដោយជិះសត្វអូតឡើយគាត់បានដើរដោយជើងទទេកាត់វាលខ្សាច់ដ៏ក្តៅគគុករហូតទាន់ព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនៅតំបន់គូបាទាំងក្តីរំភើបនិងស្រក់ទឹកភ្នែកបន្ទាប់ពីបានជុំគ្នាយ៉ាងពេញលេញព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានស្នាក់នៅតំបន់គូបាអស់រយៈពេល4ថ្ងៃគឺចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍ហើយក្នុងរយៈពេលដ៏ខ្លីនេះព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំក៏បានសាងសង់ម៉ាស្ជីតគូបាដែលជាម៉ាស្ជីតអ៊ីស្លាមដំបូងគេបង្អស់នៅក្នុងប្រវត្តិសាស្ត្រអ៊ីស្លាមដែលត្រូវបានសាងសង់លើគ្រឹះនៃភាពកោតខ្លាចអល់ឡោះស៊ុបហានហ៊ូវតាអាឡាលុះដល់ថ្ងៃទី5ដែលត្រូវជាថ្ងៃសុក្រព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំក៏បានចេញដំណើរបន្តទៀតដោយមានអាប៊ូបាកាតជិះនៅពីក្រោយនិងមានក្រុមបងប្អូនខាងម្ដាយរបស់គាត់គឺកុលសម្ព័ន្ធបានីអានណាជើរដែលពួកគេបានពាក់ដាវហែហោមការពារព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំយ៉ាងអង្អាចជាទីបំផុតនៅពេលដែលដល់ម៉ោងសូឡាថ្ងៃសុក្រព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំក៏បានជួបសម្រាកនៅកណ្ដាលជ្រលងភ្នំជាមួយនឹងកុលសម្ព័ន្ធបានីសាលីមកូនអោហ្វហើយព្យាការីបានដឹកនាំសូឡាតនៅថ្ងៃសុក្រជាលើកដំបូងមកអស់នៅក្នុងប្រវត្តិសាស្ត្រអ៊ីស្លាមដែលមានមនុស្សចូលរួមប្រហែលជា100នាក់។